រថយន្តយីដុបទឹកស្ជួងឆ្លងដែនតាមច្រកជ័យឃ្លាំងឡើងរង្គើដីខណៈមេប៉ោះត្រួតពិនិត្យថាជាប់រវល់មើលគោមិនបានដឹង KFA គឺជាក្រុមហ៊ុនអចលនទ្រព្យឈានមុខគេនៅកម្ពុជាជារឿងគួរឲ្យហួសចិត្តបំផុតដែលលោកអៀមសុកលីមមេប៉ោះនគរបាលការពារព្រំដែនច្រកទ្វារទ្វេភាគីជ័យឃ្លាំងឆ្លើយដោះសារថាជាអ្នកខ្វៀលគោមិនបានដឹងរឿងករណីក្រុមឈ្មួញជួញធ្យូងឆ្លងដែនខុសច្បាប់ទៅកាន់ប្រទេសវៀតណាមយ៉ាងភ្លុកទឹកភ្លុកដីនោះឡើយបន្ទាប់ពីបានស្ដាប់សំណួរលើករណីរថយន្តយីដុបនិងរថយន្តកែច្នៃជាច្រើនគ្រឿងដឹកធ្យូងឆ្លងដែនយ៉ាងកក្រឹកកក្រែងហើយគ្មានការត្រួតពិនិត្យឬទប់ស្កាត់ពីសំណាក់អាជ្ញាធរប៉ោះច្រកទ្វារទ្វេភាគីជ័យឃ្លាំងលោកអៀមសុកលីមថ្លែងប្រាប់សារព័ត៌មាននៅព្រឹកថ្ងៃពុធទី15ខែឧសភាឆ្នាំ2024នេះទាំងត្រហេបត្រហបថាលោកពុំមែនជាមេប៉ោះច្រកទ្វារទ្វេភាគីជ័យឃ្លាំងទេគឺគ្រាន់តែជាអ្នកខ្វៀលគោម្នាក់នៅតំបន់នោះប៉ុណ្ណោះនឹងបានបិទទូរស័ព្ទភ្លាមៗហើយទូរស័ព្ទនោះក៏មិនអាចទទួលការហៅចូលជាថ្មីបន្តទៀតដែរខណៈដែលលេខទូរស័ព្ទដែលបានហៅចូលនេះមានការបញ្ជាក់ពីថ្នាក់លើថាពិតជារបស់លោកអៀមសុកលីមមេប៉ោះនគរបាលការពារព្រំដែនច្រកទ្វារទ្វេភាគីជ័យឃ្លាំងពិតប្រាកដសូមជម្រាបថាសកម្មភាពដឹកជញ្ជូនតាមរថយន្តធំៗឆ្លងដែនទៅប្រទេសវៀតណាមតាមច្រកទ្វារជ័យឃ្លាំងយ៉ាងកក្រឹកកក្រែងតែមន្ត្រីជំនាញពាក់ព័ន្ធហាក់សំងំឈឹងមិនមានវិធានការបង្ក្រាបទប់ស្កាត់នោះឡើយប្រភពព័ត៌មានពីប្រជាពលរដ្ឋនៅមូលដ្ឋានខាងលើបានឲ្យដឹងថាសកម្មភាពរថយន្តដឹកធ្យូងធំៗដែលបានធ្វើចរាចរដឹកជញ្ជូនចេញពីភូមិ105នៃស្រុកចិត្តបុរីខេត្តក្រចេះនិងមួយចំនួនទៀតដឹកចេញពីស្រែឈូកស្រុកកែវសីមាតាមច្រកសំពោចស្រែរនាមនិងបន្តនាំឆ្លងដែនទៅប្រទេសវៀតណាមតាមច្រកទ្វារទ្វេភាគីជ័យឃ្លាំងនិងច្រករបៀងមួយចំនួនផ្សេងទៀតនៅស្រុកស្នួលពលរដ្ឋបន្តថាកាលពីសប្តាហ៍មុនការដឹកជញ្ជូនធ្យូងឆ្លងដែនត្រូវបានផ្អាកសកម្មភាពមួយរយៈពេលខ្លីក្រោយលើថាសមត្ថកិច្ចគយនៅតាមព្រំដែនបិទមិនអោយនាំចេញប៉ុន្តែជាក់ស្ដែងចាប់ពីថ្ងៃទី11ដល់ថ្ងៃទី15ខែឧសភាឆ្នាំ2024នេះសកម្មភាពដឹកជញ្ជូនចាប់ផ្ដើមដំណើរការឡើងវិញហើយក្រុមឈ្មួញសម្រុកដឹកចេញលើសពីធម្មតាថែមទៀតផងយោងតាមប្រភពគៀកចិត្តនិងក្រុមអ្នកដឹកជញ្ជូនឆ្លងដែនបានបង្ហើបឲ្យដឹងថាក្រុមឈ្មួញដែលប្រមូលទិញពីតាមបណ្ដាស្រុកខេត្តជាប់ព្រំប្រទល់ជាមួយស្ទឹងត្រែងក្រចេះនិងមណ្ឌលគិរីមកស្តុកទុកហើយដឹកតាមរថយន្តធំៗឆ្លងដែនទៅប្រទេសវៀតណាមសពថ្ងៃមានស្ត្រី2នាក់ដែលជាមេខ្លោងធំហើយមានមន្ត្រីក្រាក់ក្រាក់ថ្នាក់ខេត្តកາງពីក្រោយគឺមានឈ្មោះចែមុំនិងចែធីទើបសមត្ថកិច្ចជំនាញពាក់ព័ន្ធមិនហ៊ានបង្ក្រាបយ៉ាងណាជុំវិញបញ្ហានេះលោកអ៊ូសុប៊ុនណាស្នងការនៃស្នងការដ្ឋាននគរបាលខេត្តកោះចេះបដិសេធមិនធ្វើអត្ថាធិប្បាយទេដោយជំរុញបន្តទៅលោកសឿនសុផលស្នងការរងនិងជាមន្ត្រីនាំពាក្យនៃស្នងការដ្ឋាននគរបាលខេត្តកោះចេះបំភ្លឺចំនួនយ៉ាងណាលោកសឿនសុផលស្នើសុំសាកសួរទៅមន្ត្រីជំនាញពាក់ព័ន្ធជាមុនសិនព្រោះលោកក្តាប់រឿងនេះមិនទាន់បាននឹងបញ្ជាក់ថាលោកនឹងផ្ដល់ការឆ្លើយតបជំវិញករណីខាងលើនៅពេលក្រោយ The Best Burger មានរសជាតិឆ្ងាញ់ជាងគេនិងមានគ្រប់រសជាតិ